ជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំមានតិចណូ Powersic មួយគ្រឿងដែលវាមានបញ្ហាជាប់ Google Account ហើយសម្រាប់ការដោះ Google Account នេះដែរគឺងាយស្រួលទេពុកម៉ែបងប្អូនតោះឥឡូវយើងចូលទៅធ្វើទាំងអស់គ្នាដំបូងយើងចុចចូលកន្លែងហ្នឹងមកពុកម៉ែបងប្អូនវានឹងបើក browser មួយឲ្យបន្ទាប់មកពុកម៉ែបងប្អូនវាយនេះពុកម៉ែបងប្អូនវាយទៅតាមអក្សរដែលមាននៅលើវីដេអូហ្នឹងមកបន្ទាប់មកពុកម៉ែបងប្អូនចុច search មកបន្ទាប់មកយើងចុចយកកន្លែងនេះមកយើងធ្វើការរងចាំតិចសិនទៅហើយបន្តមកទៀតគឺយើងចុចយកកម្មវិធីនេះពុកម៉ែបងប្អូននេះកម្មវិធីនេះហើយបន្តមកទៀតគឺយើងចុច app នេះមកហើយយើងចុច download កម្មវិធីណាមួយទៅហើយយើង search ពុកម៉ែបងប្អូន ACT ពុកម៉ែបងប្អូន search ឈ្មោះកម្មវិធីហ្នឹងមកនេះនៅខាងលើគេហ្នឹងពុកម៉ែបងប្អូនបន្តមកពុកម៉ែបងប្អូនធ្វើការ install កម្មវិធីមួយនេះពេលដែលយើងធ្វើការ install ហើយគឺវាយើងបើកកម្មវិធីហ្នឹងទៅវាងាយស្រួលក្នុងការដោះ Google Account ហ្នឹងពុកម៉ែបងប្អូនយើងធ្វើការ open មកចុច OK បន្តមកយើងធ្វើការរងចាំវាបន្តិចសិនដើម្បីឲ្យកម្មវិធីនេះវាចូលទៅ install នៅក្នុងទូរស័ព្ទរបស់យើងនេះតមកគឺយើងអស់រកពាក្យនេះពុកម៉ែបងប្អូននេះរកពាក្យនេះពុកម៉ែបងប្អូននេះ Android setting មកយើងអស់ចុះខាងក្រោមទៀតយកកន្លែងសញ្ញា auto នេះតមកគឺយើងធ្វើការចុចតាតមកចុចទៅតាមហ្នឹងមកពុកម៉ែបងប្អូនវាមានប្រឡោះចុចតែមួយអញ្ចឹងធ្វើឲ្យយើងងាយស្រួលណាបន្តមកយើងចុចកន្លែងនេះពុកម៉ែបងប្អូនយើងចុចទៅតាមវីដេអូហ្នឹងមកបន្តមកយើងធ្វើការរងចាំតិចសិនដើម្បីឲ្យទូរស័ព្ទនេះវាចេញបែបហ្នឹងពុកម៉ែបងប្អូនបន្តមកគឺយើងមានទូរស័ព្ទមួយទៀតយើងចូលក្នុង Google មកបន្តមកពុកម៉ែបងប្អូនវាយ set up my device ណានេះពុកម៉ែបងប្អូននេះពុកម៉ែបងប្អូនវាយទៅតាមអក្សរដែលនៅលើរូបភាពហ្នឹងមកដើម្បីឲ្យវាចេញ function មួយទៀតពុកម៉ែបងប្អូននេះចាំមើលពុកម៉ែបងប្អូននេះពុកម៉ែបងប្អូនបន្តមកគឺយើងធ្វើការចុច nick វាពុកម៉ែបងប្អូននេះអញ្ចឹងទូរស័ព្ទពីរហ្នឹងបានស្គាល់គ្នាហើយអញ្ចឹងយើងធ្វើការ copy Google account ពីទូរស័ព្ទចាស់ចូលទូរស័ព្ទថ្មីបន្តមកពុកម៉ែបងប្អូនធ្វើការរងចាំតិចសិនទៅដើម្បីឲ្យវាស្គាល់គ្នានេះពុកម៉ែបងប្អូនឥឡូវទូរស័ព្ទថ្មីវាទាលេខកូដហើយយើងបញ្ចូលលេខកូដ Play Store សម្រាប់ទូរស័ព្ទចាស់នេះយើងស្គាល់ Play Store យើងគ្រាន់តែបញ្ចូលទៅគឺវាស្គាល់គ្នាពុកម៉ែបងប្អូននេះណាគឺវាធ្វើការស្គាល់គ្នាហើយពេលដែលវាធ្វើការស្គាល់គ្នាអញ្ចឹងហើយទូរស័ព្ទចាស់នេះគឺយើងឈប់ប្រើពុកម៉ែបងប្អូនគឺយើងប្រើប្រាស់វាតែប៉ុណ្្នឹងទេណាហើយបន្តមកពុកម៉ែបងប្អូនធ្វើការរងចាំទៅពុកម៉ែបងប្អូនចុចក៏បានណាចុចទៅនេះក៏បានចុចទៅថ្មីអាហ្នឹងពុកម៉ែបងប្អូនអាចថយបានពុកម៉ែបងប្អូនអាចចុច back ថយក្រោយវិញក៏បានណាគឺវាអត់មានបញ្ហាទេកន្លែងហ្នឹងក៏ប៉ុន្តែបើសិនជាពុកម៉ែបងប្អូនចុចទៅតាមដំណាក់កាលវាហ្នឹងក៏វាដល់ដំណាក់កាលមួយក៏វានៅតែនាំពុកម៉ែបងប្អូនទៅថយក្រោយវិញដែរណាទៅសារពីនេះណាពីនឹងមកដដែលដូចគ្នាអញ្ចឹងយើងធ្វើការចុច activate វាទៅយើងធ្វើការចុច nick វាទៅហើយសម្រាប់កន្លែងហ្នឹងបើសិនជាយើងចុចខុសក៏មិនមានបញ្ហាដែរពុកម៉ែបងប្អូនយើងអាចចុចម្ដងទៀតបានណាសម្រាប់កន្លែងនេះព្រោះអី Google account នេះវាដោះដាច់តាំងពីយើងវាយលេខកូដណាពុកម៉ែបងប្អូនពេលដែលយើងវាយលេខកូដបញ្ចូលនោះគឺវាដោះដាច់តាំងពីហ្នឹងមកអញ្ចឹងពុកម៉ែបងប្អូនកន្លែងហ្នឹងអាចចុចខ្លួនឯងបានណាអត់អីទេឥឡូវវាចូលដល់ដំណាក់កាលមួយទៀតដែលយើងត្រូវចុចហើយណាវាមិនជាបញ្ហាទេកន្លែងហ្នឹងពុកម៉ែបងប្អូនចុចទៅតាមហ្នឹងមកបើសិនជាវាឲ្យថយយើងថយឲ្យ skip យើង skip ឲ្យនិចយើងនិចមកវាមិនមានបញ្ហាអីទេកន្លែងហ្នឹងនេះពុកម៉ែបងប្អូនឥឡូវការដោះ Google account របស់យើងគឺបានសម្រេចហើយតិចណូ Powersic ណាវាជាប់ Google account អញ្ចឹងឃើញថាទូរស័ព្ទនេះវាងាយស្រួលក្នុងការដោះដែរទេពុកម៉ែបងប្អូនវាងាយស្រួលទេអញ្ចឹងក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេពុកម៉ែបងប្អូនជាចុងក្រោយកុំភ្លេចជួយចុច Subscribe Channel មួយផង Follow Page Like Share ដើម្បីជួបគ្នានៅវីដេអូក្រោយទៀតអរគុណជំរាបលា